ពិធីបុណ្យខួបព្រះភ្នួ25ព្រះវស្សារបស់ព្រះមហាធម្មលង្ការមុនីច័ន្ទសុជនដំណើរសាងភ្នួរបស់មនុស្សក្នុងលោកីយើងនេះបានមកដោយក្រក្រៃពេកហើយការដែលបានក្លាយជាបព្វជិតដ៏ល្អក្នុងព្រះពុទ្ធសាសនាក៏ជាការក្រក្រៃលែងជាមួយគ្នានេះព្រះមហាធម្មលង្ការមុនីច័ន្ទសុជនបានចំណាយពេលវេលាក្នុងភ្នួរបស់លោកច្រើនជាងនៅជាគ្រហស្ថទៅទៀតព្រមទាំងបានខិតខំប្រឹងប្រែងជួយជាតិនិងព្រះពុទ្ធសាសនាយ៉ាងច្រើនផងដែរព្រោះហេតុដូច្នេះហើយយើងខ្ញុំទាំងអស់គ្នាជាពុទ្ធបរិស័ទចំណោះជើងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងពុទ្ធបរិស័ទជិតឆ្ងាយទាំងបព្វជិតនិងគ្រហស្ថបានមូលមតិគ្នាដោយមានឆន្ទៈតែមួយគឺផ្ដួចផ្ដើមធ្វើបុណ្យខួបព្រះភ្នួ25ព្រះវស្សាប្រគេនព្រះមហាធម្មលង្ការមុនីច័ន្ទសុជនដោយនឹកឃើញគុណូបការៈដ៏ធំធេងក្នុងការបង្ហាត់បង្រៀននិងផ្សព្វផ្សាយព្រះពុទ្ធសាសនាជាច្រើនឆ្នាំកន្លងមកអាស្រ័យដូចបានទូលប្រគេនថ្វាយជម្រាបជូនខាងលើសូមទ្រង់ប្រតិជគុណអាយុដំលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាចិត្តឆ្ងាយទាំងអស់ចូលរួមអនុមោទនាបុណ្យរៀងរៀងខ្លួនកម្មវិធីបុណ្យថ្ងៃសៅរ៍6កើតខែផល្គុនឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី25ខែកុម្ភៈឆ្នាំ2023វេលាម៉ោង 3:00 នាទីរសៀលជួបជុំពុទ្ធបរិស័ទអ្នកមាសការសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ម៉ោង 4:00 នាទីរសៀលនិមន្តធម្មកថាមួយព្រះអង្គសំដែងធម៌ទេសនាលុបព្រឹកឡើងថ្ងៃអាទិត្យ7កើតខែផល្គុនឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី26ខែកុម្ភៈឆ្នាំ2023បន្ទាប់ពីព្រះសង្ឃឆាន់យគូរួចម៉ោង 8:00 នាទីព្រឹកជួបជុំពុទ្ធបរិស័ទជិតឆ្ងាយបង្ហូតទង់ព្រះពុទ្ធសាសនាពិធីប្រគេនពរចំពោះព្រះមហាធម្មលង្ការមុនីច័ន្ទសុជននិងធ្វើការចំណាប់អារម្មណ៍ដោយគណៈអធិបតីម៉ោង 10:00 នាទីព្រឹករាប់បានព្រះសង្ឃចំនួន300អង្គនិងបន្ទាប់មកវេផតតាហាចំពោះព្រះសង្ឃព្រមទាំងសូត្រធម៌ឧទ្ទិសអ្នកផលជាកិច្ចបង្ហើយបុណ្យអ្នកផ្ដើមបុណ្យអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ទាំង5ភូមិព្រះសង្ឃក្នុងកម្មវិធីនីតិសម្លេងព្រះធម៌វត្តប្រាសាទស្រះកណ្ដាលខ្ចាស់គ្រប់អង្គនិងអ្នកទ្រទ្រង់កម្មវិធីគ្រប់រូបនិងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានក្នុងនិងក្រៅប្រទេសបញ្ជាក់សូមពុទ្ធបរិស័ទនាំមកនៅជាមួយចង្ហាន់បិណ្ឌបាតរៀងរៀងខ្លួនដើម្បីរាប់បាតព្រះសង្ឃពេលព្រឹកម៉ោង 10:00 នាទីទំនាក់ទំនងទូរស័ព្ទលេខ012-22-85-12និង 098-22-85-12